នជឿបងប្អូនមានពេលតែ5នាទីគឺបងប្អូនអាចជួយសម្រួលបញ្ហាឈឺចង្កេះបងប្អូនជាពិសេសគឺបងប្អូនដែលអង្គុយធ្វើការនៅ office តែម្ដងអញ្ចឹងចាំដឹងថា5នាទីហ្នឹងយើងធ្វើមិនខ្លះចាកុំភ្លេច follow page ហើយ share វីដេអូនេះមួយផងតាមតាមតាមមួយខ្ញុំសម្រាប់5ទី1គឺបងប្អូនមានឧបករណ៍ដូចជាតុឬក៏កន្លែងលាងចានអីគឺបងប្អូនព្យាយាមថយជើងមកបន្តិចចាហើយបងប្អូនដាក់ដៃទាញហើយបងប្អូនព្យាយាមពលាចាហើយរុញតាគៀកបាច់តាគៀកហើយព្យាយាមសដកខ្លួនយើងមកទាំងអស់បងប្អូនចាហើយបងប្អូនព្យាយាមទុករយៈពេល30វិនាទីហើយបងប្អូនធ្វើសារដើមឡើងវិញចាហើយទី2ហ្នឹងគឺបងប្អូនគ្រាន់តែដាក់ជើងពលាកែងជើងចាពលាសរសៃពោះហើយបងប្អូនមកសិនជាបងប្អូនពិបាកក្នុងការឈរមកខាងបងប្អូនមានឧបករណ៍មួយតុជាងក៏បានតុកក៏បានដែរហើយបងប្អូនកុំកុំអោនខ្នងអញ្ចឹងបងប្អូនព្យាយាមរុញតាគៀកចេញពេលដែលបងប្អូនជើងលាបែបនេះគឺដងខ្លួនបងប្អូនកុំកោងបែបនេះគឺបងប្អូនដងខ្លួនត្រូវត្រង់ហើយរុញតាគៀកចេញរុញតាគៀកចេញហើយបងប្អូនទុករយៈពេល30វិនាទីហើយបងប្អូនដូរមកខាងទៀតធ្វើដូចគ្នាចាបងប្អូនកុំអោនណាចាកុំអោនរុញខ្លួនដល់ខ្លួនឲ្យត្រង់នេះគឺវាជួយពលាសរសៃពោះរបស់យើងល្អមែនទែនតែបងប្អូននៅធ្វើការ office អីគឺអាចហាត់បានល្អមែនទែនបងប្អូនចាតែយើងមិនបាច់ទៅរកតារាយូហ្គាគ្រាន់តែយើងឈោហាត់ក៏អាចជួយបានដែរបងប្អូនមានឧបករណ៍ដូចជាកៅអីអីក៏បានដែរតែទី3នេះគឺរត់តែស្រួលតែបងប្អូនគ្រាន់តែឈៀនជើងមួយមកក្រោយឈៀនជើងមួយមកមុខដូចគ្នាបងប្អូនកុំអោនខ្លួនបែបនេះគឺបងប្អូនត្រូវធ្វើម៉េចរុញតាគៀកមកក្រោយចាដងខ្លួននេះឲ្យត្រង់ហើយបងប្អូនដាក់ដៃលាទៅលើចាលាទៅលើបែបនេះហើយបងប្អូនទុករយៈពេល1នាទីចាហើយបងប្អូនចាប់ដូរមកខាងទៀតអរគុណច្រើនសម្រាប់ការតាមដាននេះវីដេអូសង្ឃឹមថាបងប្អូននឹងបានភាពធូរស្បើយហើយបងប្អូនដែលបានហាត់ធូរស្បើយកុំភ្លេច comment បានធូរស្បើយម្នាក់មួយផងអរគុណ។